ជំរាបសួរទ្រទេសនិកជនជាទីគោរពនិងជាទីមេត្រីសូមគោរពមកកាន់កម្មវិធីហោមីព័ត៌មានម៉ោងទី2បាទសូមស្វាគមន៍លោកអ្នកយើងវិលមកជួបគ្នានៅម៉ោងពេលវេលានៅម៉ោងដដែលបាទបាទសម្រាប់ម៉ោងទី2នេះគឺខ្ញុំជាមួយនឹងសីឡាចាប់ផ្ដើមបន្តបន្តពីម៉ោងទី1ត្រូវបានបញ្ចប់បាទអញ្ចឹងម៉ោងទី2នេះលោកអ្នកបានជ្រាបហើយគឺតាក់ទងបញ្ហាសន្តិសុខរបស់យើងដែលកើតឡើងនៅពេលយប់ក៏ដូចជាករណីគ្រោះថ្នាក់ចរាចរណ៍បាទហើយសូមអធិស្ឋានដែរលោកអ្នកថ្ងៃនេះនៅតែអត់ទាន់ស្លាប់ទេបាទតែដាក់គ្រូឆ្មាចិត្តម្ដងនេះអូគេលុយនិយាយអត់ចេញអីត្រៀមអាវុធនៅចិត្តនឹងស្រាច់បាទទៅរួចដែរបណ្ដៃគាត់ថាទៅរួចនាងក៏ងូបន្តិចទិញទូរស័ព្ទរបស់ iPhone 5បាទឥឡូវនេះលោកអ្នកយើងជួបគ្នាចាប់ផ្ដើមដំបូងនេះគឺសុំយករឿងផ្លែកមួយមុនហើយបាទរឿងចរាចរចាំក្រោយបាទរឿងនេះដោយសារតែរឿងនេះមើលទៅដូចហួសហេតុពេកដែរទៅលើខាងបុរសហ្នឹងណាចា៎បាទស្ត្រីជាប្រពន្ធម្នាក់ហ្នឹងបានទៅតាមរកប្តីទៅឃើញដល់កន្លែងហាងរួចហើយយកស្បែកជើងកែងចោលទៅវាយក្បាលប្រពន្ធយកវាយក្បាលប្រពន្ធឲ្យវាយក្បាលប្តីឡងក្បាលប្រពន្ធយកប្រពន្ធទៅវាយក្បាលប្រពន្ធអាម៉េចទេអានឹងទៅប្រពន្ធពន្ធដើមចុងគុលប្រពន្ធ3អីចឹងបាទតាមពិតទៅយើងមើលទៅរឿងនេះបើសិនជាស្ដាប់ទៅហាក់បីដូចជាមិនគួរឲ្យកើតមានតតិសោះបាទដោយសារតែយើងមើលសាច់រឿងនេះប្រពន្ធយកស្បែកជើងកែងចោតទៅវាយក្បាលប្តីនៅខណៈដែលប្តីកំពុងតែផឹកស៊ីនៅក្នុងហាងមួយថាមាននឹងអង្គុយជាមួយនឹងស្រីស្នេហ៍បាទអីវាទៅចឹងណែលោកអ្នកឃើញរូបភាពប្តីត្រូវមកក្បាលស្បែកជើងកែងចោតបាទឈាមក្បាលតែម្ដងបាទតែគាត់កំពុងតែអង្គុយហូបចុកសប្បាយនៅក្នុងហាងប្រច័នពេញវងបាទហើយហាងនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ271ក្នុងក្រមមុខទី1សង្កាត់ផ្សារដើមថ្កូវខណ្ឌចំការមនហើយនេះជាប្តីដែលគាត់ត្រូវបានប្រពន្ធវាយមកស្បែកជើងឆ្លេឆ្លាដើម្បីឲ្យប៉ូលីសជួយថាប៉ូលីសជួយចាប់ចាប់ប្រពន្ធខ្ញុំហើយពេលនោះប្រពន្ធនៅឆ្លេឆ្លាឆ្លោះទាស់តែងគ្នានៅនឹងបាទឡើងផ្អើលពេញហាងប្រច័នពេញវងនោះនឹងបាទនេះនេះប្រពន្ធបាទប្រពន្ធនេះគេខំចាប់ព្រោះទៅរវាយប្តីថែមទៀតហ្នឹងបាទបាទគេចាប់ព្រោះប្តីនោះគាត់អត់តដែរទេបាទព្រោះកណ្ណបតទៅក៏ធួនធ្ងរដែរព្រោះចាត់ទុកថាប្រពន្ធដាក់មកស្បែកជើងអីហ្នឹងតាំងយើងតាំងគេអត់ដែរទេអត់ទ្រាំបានដែរហ្នឹងបាទហើយមួយវិញទៀតមិនមែនវាយនៅផ្ទះអីលោកហើយវាយនៅក្នុងហាងបាទឃើញឃើញមើលមួយគាត់គាត់ខឹងឥឡូវយើងដឹងហើយថាកំហឹងផ្ទុះឡើងខឹងប្តីមានស្រីទៅហើយប៉ុន្តែរឿងដល់ថ្នាក់ដឹកធ្វើយកស្បែកជើងទៅដាក់ក្បាលប្តីអញ្ចឹងវាដូចជាហួសហេតុពេកណាចា៎បាទមើលតែមើលមួយគាត់ស្រែកមិនបាទបាទស្ដាប់សំដីគាត់បន្តិចបាទអូឡាញ់ស្រីឡាញ់ស្រីអូឡាញ់ស្រីចុះគាត់មានទៅស្រឡាញ់ពុះវែកឯណាទៅខឹងឲ្យដល់ដំណាក់ហ្នឹងទៅទាញតែប្តីមកកុំទៅយកស្បែកជើងទៅវាយអញ្ចឹងនោះគាត់អាយ៉ារបូតខោលោះអូអឺមកស្រីបាទយ៉ាដល់មកហើយខាងបងប្រុសនោះប្តីសាច់ទលុកទលុនសដូចតឡាចទៅហើយទៅណាគាត់ថាទៅដល់សបាយបន្តិចមកវិញមកកុំទៅជាប់នឹងពេកបាទហើយនេះមានអីក្រៅពីយកអីគេមិញយកនេះមកជូតឈាមបាទយកกระดาษមកជូតឈាមនោះមានអីហើយប៉ូលីសគាត់មិនដឹងជាដោះស្រាយយ៉ាងម៉េចព្រោះរឿងនេះវារឿងលក្ខណៈគ្រួសារបាទរឿងរដ្ឋបវេនីប៉ុន្តែបើវាយអញ្ចឹងបើសិនជាក្រៅពីប្តីប្រពន្ធប៉ូលីសចាប់ហើយចា៎បាទបកករបួសស្នាមប៉ុន្តែបើតាមផ្លូវច្បាប់ប៉ូលីសក៏អាចចាប់បានដែរចា៎បាទព្រោះបែកក្បាលប្តីហើយហ្នឹងតែឃើញប្តីនោះគាត់ថាបែកទេខ្ញុំតែប៉ុណ្ណឹងទេបែករាល់ដងហ្នឹងចឹងតែអញ្ចឹងតែខ្លាចគាត់ថាអញ្ចឹងទៅមិនប៉ូលីសអន់ហើយតែអីទេខ្ញុំបែកតែអញ្ចឹងនេះគាត់ប្រាប់ថាប៉ូលីសមិនក៏មិនចាប់មិនក៏មិនចាប់បាទគាត់ដាក់ខ្ញុំមកស្បែកជើងនេះអញ្ចេះចង់ជម្រាបជូនទូតនិជនអញ្ចេះប្រពន្ធរបស់គាត់នឹងគាត់ថា
ប្តីរបស់គាត់នឹងតែងតែបាត់ពីផ្ទះនឹងជារៀងរាល់យប់នឹងហើយដល់ពេលកន្លងមកគាត់ចេះតាមស៊ើបដឹងទៅដឹងថាមានស្រីស្នេហ៍ម្នាក់នៅហាងប្រច័នពេញវងនៅផ្លូវ271នឹងបាទដល់ពេលដឹងអញ្ចឹងទៅថ្ងៃកើតហេតុខាងលើនឹងគាត់ថាម្ដងនេះគាត់ឲ្យមានគេអ្នកនៅនឹងស៊ើបឲ្យច្បាស់ថាតើនៅឬមិននៅប្តីខ្ញុំដល់ពេលឲ្យគេស៊ើបទៅថាមាននៅនឹងមែនអញ្ចឹងឯនេះក៏ចាប់ដើមជិះម៉ូតូទៅដល់មានអីឃើញប្តីកំពុងតែនៅអង្គុយជាមួយនឹងស្រីស្នេហ៍ហ្នឹងបាទជួយស្នាដើរចូលទៅដល់ដាក់ផាងបណ្ដោយណាផាងផ្អល់ឈុលពេញណាពេញនៃអលោអាឡាឃើញគាត់តែគាត់ណាសរសើរបងប្រុសគាត់អត់តបតបាទអត់តបតបើខាងប្តីគាត់ណាប្រហែលជាគាត់អាចធន់ធ្ងរដែរស្វឹងបាទបានតែជិលតតែហ្មងទៅបែបទម្លាប់ថាប្រពន្ធលាប់តែអញ្ចឹងក៏មិនដឹងប៉ុន្តែបងស្រីបើថ្ងៃក្រោយបើថាខឹងអីក៏ខឹងទៅប៉ុន្តែទៅយកស្បែកជើងទៅវាយទី1គឺអាចជាការបន្ថោកបន្ទាបទៅលើប្តីខ្លួនឯងហើយទោះបីយកគ្នាឡើងវិញក៏អារម្មណ៍នៅក្នុងដួងចិត្តហ្នឹងគឺលែងមានថានៅណេបណិតគ្នាបានហើយបាទបានន័យថាអារម្មណ៍នៅតែក្តៅក៏គុកទី1បើសិនជាវាយមកតបងបាទវាយមកដៃបោចសក់អានឹងវាមិនអីទេណាតែស្បែកជើងចាបាទមើលតិចមើលសិលារឿងហ្នឹងវាយ៉ាងហ្នឹងចាគឺមានភាពភ្ញាក់ផ្អើលនៅឯបៀកាដិនប្រច័នពេញវងដោយសារតែប្រពន្ធតាមដានដឹងថាប្តីហ្នឹងចូលច្រៀងខារ៉ាអូខេកំពុងតែអង្គុយអោបស្រីស្នេហ៍ចូលទៅដល់គឺដោះស្បែកជើងចាវាយបែកក្បាលប្តីចាហូរឈាមស្រោចពេញទៅខ្លួនហើយហេតុការណ៍នេះគឺកើតឡើងនៅម៉ោង 10:40 នាទីយប់ថ្ងៃទី26សីហានៅតាមផ្លូវលេខ271ភូមិ1ក្រុម1សង្កាត់ផ្សារដំស្កើខណ្ឌចំការមននគរបាលប៉ប្វ៉ាដាំស្កូវបានឲ្យដឹងថាមុនពេលដែលកាត់ហេតុប្រពន្ធបានតាមដានដឹងថាប្តីរបស់គាត់មានស្រីស្នេហ៍នៅក្នុងបៀកាដិនប្រច័នពេញវងហើយជប់ឡើងតែងតែទៅផឹកស៊ីជក់ស្រីស្នេហ៍ជារៀងរាល់ថ្ងៃជប់កាត់ហេតុនេះពេលដែលប្តីកំពុងតែផឹកស៊ីគៀកកោយស្រីស្នេហ៍យ៉ាងផ្អែមល្ហែមស្រាប់តែស្ត្រីជាប្រពន្ធគាត់ចូលទៅដល់គឺដោះស្បែកជើងវាយក្បាលប្តីធ្វើឲ្យបែកក្បាលហូរឈាមស្រោចពេញខ្លួនផ្អើលឆោឡោពេញហាងចាធ្វើឲ្យស្រីស្នេហ៍របស់ប្តីគាត់ហ្នឹងគឺភ័យ flon flaw រត់ចូលពួនក្នុងបន្ទប់ទឹកបាត់ហើយពីអ្នកប្តីប្រពន្ធមិនត្រូវបានគេស្គាល់ឈ្មោះទេបន្ទាប់ពីត្រូវចាប្រពន្ធវាយបែកក្បាលហើយហ្នឹងបរោះជាប្តីបានទៅឌីលប្រពន្ធថាចាស្រីស្អីដើរតាមប្តីយកប្រឡោកបែបនេះធ្វើឲ្យប្រពន្ធនឹងខឹងឡាំប៉ាចាផ្អើពេញបៀកាដិនតែម្ដងហើយបណ្ដាលត្រឡប់ទៅផ្ទះវិញបណ្ដាលប្រតែបតប់គ្នាបណ្ដាលចាឆ្លោះគ្នាប្រកែកគ្នាតាមផ្លូវជាប់រហូតក៏បានប្រទះឃើញនគរបាលប៉ោះផ្សារដើមស្កូវមកជួយអន្តរាគមស្រាប់តែបរោះជាប្តីប្តឹងឲ្យនគរចាប្តឹងឲ្យសមត្ថកិច្ចចាប់ខ្លួនប្រពន្ធរបស់គាត់តែសមត្ថកិច្ចមិនបានចាប់ទេដោយសារតែជារឿងប្តីប្រពន្ធរបស់គេហើយបរោះជាប្តីស្រវឹងជោគជាំទៀតចំណែកស្ត្រីជាប្រពន្ធFat Fox ខ្ចីត្រលុកត្រលន់នោះចាបានស្រែកជុំឡាំប៉ាថាប្តីរបស់គាត់គឺរស់នៅជាមួយគ្នាជាង1ឆ្នាំមកហើយតែបរោះជាប្តីមានស្រីខាងក្រៅរហូតគាត់តាមដានដឹងថាទៅចូលបៀកាដិនខាងលើរាល់ថ្ងៃអង្គុយគៀកកាយស្រីស្នេហ៍ធ្វើឲ្យគាត់នឹងទ្រាំអត់បានទេមិនតែប៉ុណ្ណោះថែមទាំងឌីគាត់ថាស្រីស្អីដើរតាមប្តីយប់ប្រលប់ចាហើយចុះត្រង់គាត់វិញចាចុះត្រង់គាត់វិញគឺយ៉ាងម៉េចដែរចាគាត់នឹងទូរស័ព្ទចាបើមិនយ៉ាងម៉េចដែរខ្ញុំដើរចោលផ្ទះអញ្ចឹងចាហើយគាត់ក៏បានទូរស័ព្ទប្រាប់ម្ដាយនិងបងប្អូនរបស់គាត់តែទូរស័ព្ទមិនចូលសោះហេតុការណ៍នេះគឺធ្វើឲ្យមានការភ្ញាក់ផ្អើលដល់ភ្ញៀវនៅក្នុងហាងនិងសមត្ថកិច្ចជួយអន្តរាគមន៍ឲ្យពីអ្នកប្តីប្រពន្ធនោះជិះម៉ូតូដុបទៅផ្ទះរៀងខ្លួនទៅចាពូឲ្យពូឲ្យមីងមិនក៏ទៅអញ្ចឹងនេះណាទៅបង្ហាញគេនៅកដាលវាលអញ្ចឹងខ្ញុំដឹងថាខាងស្ត្រីគាត់មានកំហឹងពុះកញ្ជ្រោលដោយសារតែប្តីហ្នឹងដើររាល់យប់អញ្ចឹងទៅនេះពូប្រហែលជាមកហ្នឹងមកច្រៀងបទប្រពន្ធស៊ីសៀងឲ្យស្រីនាងស៊ីសុបអានេះឲ្យតែប្រលប់មិនដែរចូលផ្ទះពូបាយតែលៀបអមចូលពូបាយឆ្នាំងចាស់តែបបាយជ្រាបទៀតស៊ីអត់ឲ្យចាញ់ជ្រូកគេគាត់បាទនេះជាចម្រៀងគេចឹងអានេះគាត់មកច្រៀងចឹងហើយបាទតែថ្ងៃក្រោយពូឯងថ្ងៃក្រោយទៅច្រៀងខបាត់ហ្នឹងទៅបាទកុំច្រៀងបាត់ប្រពន្ធស៊ីសៀងឲ្យស្រីនាងស៊ីសុបឲ្យធ្វើស្រីនាងស៊ីសាច់គូអាំងបានណាវាអត់សូវថ្លៃតែសុបគីសុបនឹងថ្លៃមិនចាស់មួយឆ្នាំ40 30ដុល្លារបើចឹងឲ្យស៊ីសាច់គូអាំងបានហើយឬក៏បើស្រីស៊ីសៀងឲ្យនាងស៊ីត្រឹមសដែកដី
បាទអញ្ចឹងទេចម្រៀងនេះវាមានន័យអញ្ចឹងលោកអ្នកយើងបើសិនជាយើងស្ដាប់ចម្រៀងប្រពន្ធស៊ីសៀងឲ្យស្រីនាងស៊ីសុបឲ្យតែប្រលប់ខ្ញុំនេះមិនដែលនៅផ្ទះព្រោះបាយវាមិនចូលព្រោះបាយឆ្នាំងចាស់ចាស់ចាំឡើងតែព្រោះបាយក្រាបផ្ទះបងស៊ីមិនឲ្យចាញ់ជ្រូកទេបើដល់ពេលដល់ពេលយកអាបត្តិនឹងមកគិតមកវិញថាអាបត្តិនឹងវាឡើងវាតំណងអញ្ចឹងមែនហើយប៉ុន្តែយើងស្ដាប់ទៅសុំកុំឲ្យធ្វើតាមបទចម្រៀងបាទតែកណាបទចម្រៀងវាទៅអញ្ចឹងបាទហូរឈាមសោយក្បាលអញ្ចឹងបាទអញ្ចឹងទេទីមួយយើងចង់លើកឡើងថាសូមឲ្យស្ត្រីទាំងឡាយជាស្ត្រីមេផ្ទះឬក៏ជាភរិយាទាំងឡាយជាភរិយាជាទីស្រឡាញ់អើយបាទទោះបីខឹងយ៉ាងណាក៏ដោយទាំងសម្រាប់បុរសមនុស្សជាប្រុសបាទពួកខ្ញុំនៃនិយាយក្នុងនាមជាប្រុសចា៎បាទបើសិនជាប្រពន្ធខឹងនៅផ្ទះចង់ស្ដីចង់បន្ទោសរោរឿងអីយ៉ាងណាយ៉ាងហើយបំផុតក៏កំហឹងប្តីដែលខឹងតបតនោះក៏វាមិនសូវជាខ្លាំងក៏មិនសូវជាងុំបានយូរប្រហែលដែរបាទប៉ុន្តែបើសិនជាទៅបង្កបញ្ហានៅកន្លែងមិត្តភ័ក្តិឬក៏មហាជនដែលកំពុងតែហូបចុកនៅនោះណែអារម្មណ៍របស់ខាងមនុស្សប្រុសណែខ្មាស់មិត្តភ័ក្តិខ្មាស់មហាជននៅជិតបាទហើយតែកាលណាឃើញចេញមកដល់អញ្ចឹងទៀតស្បែកជើងទៀតអោអានឹងកាន់តែមែនតើអានឹងបាទវាលអើយវាលវែងណាវាលឆ្ងាយអនឡាញវាលវែងឆ្ងាយអនឡាញណាបាទអញ្ចឹងទេមនុស្សប្រុសអញ្ចឹងបើសិនជាគាត់ចិត្តទន់ដូចគាត់មិញនេះអានឹងចាត់ទុកថាគាត់ដូចជាមានធម៌មេត្តាសម្រាប់ប្រពន្ធហើយហើយគាត់គិតថាខ្លួនគាត់ខុសហើយបានត្រឹមតែមកយកกระดาษខ្ទប់ឈាមក្បាលតែប៉ុណ្ណឹងបាទហើយបើសិនជាប្រុសផ្សេងទៀតប្រហែលជាបែបមិនអាចធន់បាននេះអានឹងខ្ញុំគិតពីអារម្មណ៍របស់បរោះបាទបាទហ្នឹងសូមឲ្យស្ត្រីគាត់គិតអញ្ចឹងណាយើងខឹងហើយបាទណ៎ណាក៏ពុះកញ្ជូលដែរនៅពេលដែលដើរទៅហើយទៅឃើញក្នុងហាងសត្វតែប្តីកំពុងតែអង្គុយនៅក្នុងហាងជាមួយស្រីក្មេងប៉ុន្តែបើសិនជាយើងគិតអញ្ចេះធម្មតាតែកាលណាគេទៅហូបនៅខាងក្រៅគឺគេតែងតែមានគេអ្នកបំរើស្រាបៀក្តីអ្នករត់តុកក្តីឲ្យអង្គុយចិត្តចវិយាចាអីចឹងយើងគិតចឹងណាបាទកុំគិតថាឲ្យតែអង្គុយគៀកសិតតែស្រីស្នេហ៍បាទពូធម្មតានៅក្នុងហាងមួយមួយវាសិតតែមានអ្នកបំរើហើយហើយអ្នកបំរើបើសិនជាយកប្រុសទៅបំរើចវិយាចស្រាអ្នកទៅផឹកនឹងផឹកអត់ឆ្ងាញ់បាទវាគេចឹងបាទនេះខាងបងប្អូនគាត់មកជួយចាប់កុំឲ្យទៅវាយទៀតណាហើយលូថាធ្ងន់ជាងនឹងទៅខាងនោះតបតមកទៅទប់ឯណាបានប៉ូលីសបានមកធ្វើមើលអញ្ចឹងមានអីពួកប្តីប្រពន្ធរបស់គាត់ពួកកាណាបើសិនជាធ្វើតឹងទៅស្ដាប់ពេលទៅដល់ផ្ទះគាត់ស្គាល់គ្នាវិញគាត់ជួបគ្នាវិញឆ្លោះគ្នាយន្តការអ្នកខ្លះឆ្លោះគ្នាពេលថ្ងៃយប់ឡើងត្រូវបាត់បាទបើធំខ្លាំងនេះវាបាទលេងអីបាទបាទនេះលោកអ្នកសូមបង្ហាញរូបភាពប៉ុណ្ណឹងដែលប្រពន្ធទៅរករឿងប្តីដល់ក្នុងហាងព្រះច័ន្ទពេញវងបាទទៅដល់មានអីទៅដល់ព្រះច័ន្ទពេញវងនៅក្បែរហ្នឹងហើយបាទកំហឹងផ្ទុះកញ្ជ្រោលតែម្ដងបាទអញ្ចឹងបងស្រីថ្ងៃក្រោយកុំចឹងអីណាហៅប្តីទៅឬក៏និយាយទៅជែកគ្នាស្រែកលោឡាអីបានតែកុំឲ្យដល់ថ្នាក់យកស្បែកជើងទៅវាយក្បាលប្តីអញ្ចឹងបាទអពកិត្តិយសអពយសសម្រាប់គ្រួសារយើងខ្លាំងបាទបាទតោះយើងសូមបញ្ចប់ធម្មនឹងចុះពោះនេះតកតងនឹងរឿងបញ្ហាគ្រួសាររបស់គេបាទប៉ុន្តែក៏ជារូបមន្តមួយមេរៀនមួយសម្រាប់ឲ្យបរោះទាំងឡាយអើយមើលដែរបាទជាវិងកុំឲ្យមានរឿងបែបហ្នឹងកើតឡើងហើយសូមឲ្យស្ត្រីទាំងឡាយក៏ត្រូវទប់កំហឹងដែរនៅពេលដែលឃើញបែបហ្នឹងបាទព្រោះមានកុំឲ្យមិនសមមិញមានទូទានិកជនឆ្ងល់ច្រើនមែនទែនតកតងនឹងគ្រោះថ្នាក់ចរាចរណ៍រួចហើយជាប់លីអូឲ្យនឹងខ្សែក្រវ៉ាត់ចាំមិនទេឆ្ងល់គាត់ប្រហែលឆ្ងល់ហេគាត់ឆ្ងល់ប៉ុន្តែឥឡូវគេឥឡូវហ្នឹងក្មេងណាអាយុចាប់ពី18 19ឡើងទៅក៏មិនដឹងជាភ្លៀកខោយ៉ាងម៉េចចកេះខោឡើងដល់កផ្លូវហើយដល់ពេលលើកោកនោះសិលីអូអញ្ចឹងដល់ពេលកាលណាប្រហែលជាគ្រូថ្នាក់ចរាចរណ៍ទៅបុកនឹងហ្នឹងតាក់ឡើងខោសេរីឆ្នាំ2013គេស្លៀកអញ្ចឹងឥឡូវបាទនេះទៅខោកបយចកេះហ្នឹងគឺធំកផ្លូវបាទខាងលើតមកគឺលីអូបាទហើយវាមានភ្ជាប់អើតនប់ទៀតនឹងសំតែ
ហើយគេពុំឲ្យឆ្ងល់ថាចុះអ្នកដែលជិះម៉ូតូមកហ្នឹងមិនមកអាវលើកវាមិនទាន់ហើយមិនបានឬក៏អាណាគេដេញវាណាមកឲ្យលួយគេបានលួចអើទំនប់លួចអីគេមកអឺវាចិត្តតែចឹងណែកុំឲ្យអ្នកឡាយនិយាយលេងសើចទេណាមានអ្នកទៅម៉ាសាមានអ្នកទៅម៉ាសាម្នាក់ដល់ពេលចប់ម៉ាសាហើយត្រឡប់ទៅផ្ទះវិញអឺត្រឡប់ទៅផ្ទះវិញថាដល់ឲ្យក្នុងបន្ទប់ហើយប្រពន្ធឯនៅក្នុងទៅផ្ទះវិញគេថាអូយយប់មកម៉ោង10មិន10ហើយក៏ទឹមចូលផ្ទះទៅបាយទៅអីថាអត់ទេឆ្អែតឯងកង្កែបដល់យកគេដោះអាវដោះខោស្អាតទៅនៅលីអូដល់ប្រពន្ធងាកមើលហាមិនក៏លីអូមានផ្កាទៅមកនេះទៅមិនដល់លីអូលីអូមានផ្កាចាំលីអូចាំមកដល់លីអូគេគាត់ថាអឺអងមិនទៅម៉ាសាទេតែម៉ាសាអត់មានអីទេអត់មានធម្មតាទេម៉ាសាធម្មម៉ែវាអាយទិញច្រឡំថ្ងៃមុនអូយអាចជួយបាទអញ្ចឹងសុំកុំឲ្យម៉ាសាច្រឡំលីអូពណ៌ផ្កាមានផ្កាឈូកមានផ្កានៅនឹងលោកអ្នកណាអានឹងដោះអត់ចេញទេតឡាការជួយមិនក៏អត់ចេញដែរពូភ័ស្តាងជាក់ស្ដែងកុំពពកាយជាណាយ៉ាប់ដូចប្រច័ន្ទពេញវងដល់ទៅទៀតច្រឡំលីអូទៀតឡើយចាតោះឥឡូវចឹងអាណាមួយស្លៀកឲ្យឯងវិញឬក៏ចង់ចេះលេងសៀកជុំលីអូតែក៏លេងសៀកដែរបាទចេះលេងសៀកអាហ្នឹងស្ពិនភ្នែកម៉ែវាស្ពិនភ្នែកអាហ្នឹងឯងមើលព្រលភ្នែកខ្លួនឯងតែតែតែចាគឺយើងបន្តចូលទៅរឿងទៀតបើកឆាកត្បូងលេងស្រាប់អញ្ចឹងហ្មងចាគ្រោះថ្នាក់ចរាចរណ៍មួយហ្នឹងគឺជាករណីដែលស្រវឹងស្រាទៅបើកម៉ូតូលឿនចាដូចជាហោះក៏ជ្រុលចង្កូតធ្លាក់ចិញ្ចើមផ្លូវដួលសន្លប់ខ្លួនឯងបរិសុទ្ធម្នាក់ហ្នឹងក៏រងរបួសបែកមុខហូរឈាមឲ្យក៏ខ្លាក់បន្ទាប់ពីផឹកស៊ីជប់ជុំនៅផ្ទះមិត្តភ័ក្រស្រវឹងស្រាក៏បើកម៉ូតូរេចង្កូតទៅធ្លាក់នៅចិញ្ចើមផ្លូវដួលម៉ូតូរងរបួសសន្លប់ខ្លួនឯងហើយហេតុការណ៍ហ្នឹងគឺកើតឡើងនៅម៉ោង 8:55 នាទីយប់ថ្ងៃទី26សីហានៅតាមបណ្ដោយផ្លូវកៅស៊ូវត្តផ្លែងទៅបៃចានដែលស្ថិតនៅក្នុងភូមិភៀសង្កាត់ប្រទេសឡាងខណ្ឌដង្កោហើយតាមប្រភពព័ត៌មានពីសមាជិកដែលដឹងថាមុនពេលដែលកើតហេតុនោះមានម៉ូតូមួយគ្រឿងម៉ាក125 Free 2010ពណ៌ខ្មៅពាក់ flat លេខភ្នំពេញ1 AU 0273ជិះតែម្នាក់ឯងទេគឺក្នុងទិសដៅពីលិចទៅកើតក្នុងល្បឿននឹងយ៉ាងលឿនហើយរេពេញផ្លូវទៀតគឺអ្នកបើកនឹងគាត់មានសភាពស្រវឹងស្រាហើយឃើញមានមុខសុវត្ថិភាពដែរតែគាត់អត់ពាក់ទេសមាជិកបានបន្តទៀតថាជនរងគ្រោះនេះគឺមានឈ្មោះឡុងឌីម៉ង់ពេលប្រុសអាយុ26ឆ្នាំមានមុខរបររត់ម៉ូតូឌុបចាផងនឹងជាកម្មករថ្មម៉ាបនៅក្បែរស្ពានអាកាស7មករាសង្កាត់ទឹកខ្លាផងហើយសប្តាហ៍គឺនៅស្នាក់នៅផ្ទះជួលភូមិស្លៃរលើងសង្កាត់ទឹកខ្លាខណ្ឌសែនសុខជនរងគ្រោះខាងលើទើបតែចេញពីផឹកស៊ីនៅឯផ្ទះមិត្តភ័ក្ដិរួមកាងារឈ្មោះថាលៀងសវណ្ណនិមពេលប្រុសអាយុ35ឆ្នាំនិងមានប្រពន្ធឈ្មោះឡុងហួយអាយុ32ឆ្នាំដែលនៅដែលរស់នៅភូមិប្រទេសឡាងសង្កាត់ប្រទេសឡាងខណ្ឌដង្កោក្រោយពីស្រវឹងជោគជាំហើយគឺបានបើកម៉ូតូក្នុងបំណងវិលត្រឡប់ទៅផ្ទះវិញហើយលុះដល់មកដល់ចំណុចកាត់ហេតុខាងលើស្រាប់តែរេចង្កូតទៅធ្លាក់ផ្លូវបណ្ដាលឲ្យដួលបង្កឲ្យមានរងរបួសបែកមុខបែកមាត់រហូតដល់សន្លប់បាត់បង់ស្មារតីតែម្ដងហើយជនរងគ្រោះត្រូវបានសមត្ថកិច្ចហារជនសង្គ្រោះរបស់អង្គភាព711កងពលតូចលេខ70ទៅដឹកបញ្ជូនទៅមន្ទីរពេទ្យព្រះកុសុមៈរីឯម៉ូតូវិញសមត្ថកិច្ចក៏យកទៅរាជទុកបណ្ដោះអាសន្ននៅប៉ុស្តិ៍រដ្ឋបាលសង្កាត់ប្រទេសឡាងខណ្ឌដង្កោរងចាំបកគលឲ្យទៅជន់រងគ្រោះវិញចា៎បាទមិញសេឡាអានឮឈ្មោះឡុងឌីម៉ង់មិញខ្ញុំភ្ញាក់ព្រឺតខ្ញុំថាតាមមិត្តភ័ក្ដិរបស់ខ្ញុំចឹងហ៎បាទមិត្តភ័ក្ដិរបស់ខ្ញុំមួយឈ្មោះឡុងនេះផងនៅធ្វើការនៅសាលាក្រុងភ្នំពេញដែរខ្ញុំថាយ៉ាងទេមុខមែនទេមិនក៏ឈ្មោះឡុងឌីម៉ង់បាទដល់មើលមែនផងថាតានឹងចាបាទតោះទៅទៀតរឿងមួយករណីទៀតនេះគឺជាករណីដែលបងប្អូនចាខត់មិនអោយទៅផឹកស៊ីចាព្រោះថាខ្លាចមានគ្រោះថ្នាក់ចរាចរណ៍ទីបំផុតគេចមិនផុត
បាក់ជើងដល់ទៅ3កំណាត់បរោះម្នាក់អានត្រូវបងប្អូនហាមឃាត់ថាអត់ឲ្យទៅផឹកហ្វីជួបជុំបាត់ភ័ក្រទេខ្លាចក្រែងជួបគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវតែមិនព្រមស្ដាប់សោះនៅតែទៅផឹកត្រឡប់មកវិញនឹងគឺរថយន្តបុកបាក់ជើង3កំណាត់មែនចា៎ហើយគ្រោះថ្នាក់នេះបានកើតឡើងនៅម៉ោង 9:30 នាទីយប់ថ្ងៃទី26សីហាតាមផ្លូវលេខ371ភូមិថ្នល់ជ្រុំ4សង្កាត់បឹងទំពុនខណ្ឌចំការមនប្រភពព័ត៌មានពីកន្លែងកាត់ហាយទៅដឹងថាម៉ូតូ F125 Free 2009ពណ៌ខ្មៅគឺបើកបរដោយបរិសម្នាក់ពីលេខទៅកើតចំណាយអេរថយន្តប៉ាហ្វេរ៉ូចាមិនចាំពណ៌នឹងស្លាកលេខទេគឺបើកបរពីកាតាលិចក្នុងទិសដៅបញ្ច្រាស់គ្នាហើយស្រវឹងចាគឺបើកទៅកណ្ដាលផ្លូវក៏ដួចាហើយបើកទៅកណ្ដាលផ្លូវដូចគ្នាទៀតគណៈដែរមកដល់ចំណុចខាងលើរថយន្តបុកពេញទំហឹងបដាលឲ្យអ្នកបើកម៉ូតូបាក់ជើងផ្ដាំ3កំណាត់ម៉ូតូខ្ទេចមួយកំណាត់ខាងមុខទាំងស្រុងរថយន្តបង្កបើករត់បាត់ហើយអ្នករងរបួសត្រូវបានសាច់ញាតិឲ្យដឹងទៀតថាគាត់នឹងឈ្មោះចិនចាន់ថុលភេប្រុសអាយុ25ឆ្នាំមករបរជាងផ្សារដៃស្នាក់នៅម្ដុំផ្សារពេហ្វេសង្កាត់បឹងទំពុនខណ្ឌមានជ័យហើយបើតាមការឲ្យដឹងពីសាច់ញាតិប្រាប់ថាមុនពេលដែលកាត់ហេតុនឹងពួកគាត់បានហាមឃាត់មិនឲ្យទៅផឹកស៊ីជាមួយនឹងមិត្តភ័ក្តិនៅម្ដុំបឹងក្រពើនោះទេខ្លាចមានគ្រោះថ្នាក់តាមផ្លូវប៉ុន្តែបរិសខាងលើអត់ព្រមស្ដាប់ទេតែងតែទៅផឹកស៊ីហើយត្រឡប់មកវិញគឺជួបគ្រោះថ្នាក់ចរាចរណ៍ឲ្យតោះតែបានហើយក្រោយពេលកាត់ហេតុអ្នករងរបួសនោះបានបញ្ជូនទៅព្យាបាលនៅគ្លីនិកបញ្ញាស័កចំណែកម៉ូតូសាច់ញាតិយកត្រឡប់ទៅផ្ទះវិញដោយសាររថយន្តបង្ករត់បាត់ទៅហើយចា៎បាទនេះយើងឃើញថាពេលយប់ឲ្យទៅថាគ្រោះថ្នាក់កើតឡើងលោកអ្នកអាចឃើញហើយថាភ្នាក់ច្រើនអ្នកទៅមើលហ្នឹងគឺសិតអោដេកយប់ចា៎មើលគាត់បាទនេះដោយសារតែមិញនេះថាមិត្តភក្តិគេខាត់ដែរមិនឲ្យទៅណាបងប្អូនគាត់ខាត់មិនឲ្យទៅទេព្រោះថាខ្លាចមានបញ្ហាណាដល់ចឹងទៅនៅគាត់តែរឹងភ្នាក់ច្រើនហ្នឹងឆ្ងល់ដែរជួនកាលបើយើងគិតតាមអបិយជំនឿដូចឲ្យហេតុចឹងណាបើថាជួនកាលនឹកឡើងហ្វឹកដូចខាត់ថាឥឡូវកុំទៅខែងលោមានគ្រោះថ្នាក់ដល់ពេលគាត់នេះគាត់ចង់ទៅសុបាយណាដល់អញ្ចឹងទៅគាត់ប្រសាអត់មានប្រមាណខ្លួនឯងនៅពេលស្រវឹងមានគ្រោះថ្នាក់តទៅបានប្របាក់អ្នកណាប្របាក់ទៅគ្រោះសានឹងឯងអានឹងឃើញគាត់យកពាក្យសុភាសិតពីចាស់បុរាណគាត់ថាបើគេប្របួលកុំខានបើឃើញជាបានកុំទៅចាបែបអញ្ចឹងហើយមកទៅបាទអានឹងទៅអញ្ចឹងហើយគាត់ដាច់ខាតទៅតែទៅហើយចាបាទឥឡូវនេះបើគេប្របួលទៅហើយដាច់ខាតគ្នាត្រូវតែតើតើហើយកុំអោយមិត្តភក្តិគេថាស្អីគេហ៎អូលើនឹងហៅលេងដើរលេងអីទៅហើយពួកខ្ញុំក៏ធ្លាប់មិត្តភក្តិគេទូរស័ព្ទហៅចឹងដែរដល់យើងប្រាប់ថាវាហេតុផលពីរវល់អីចឹងទៅថាគេថាមកស្អីគេអាលើនឹងអូលេងដើរលេងអីលេងជួបមិត្តភក្តិអីអស់ចាប៉ុន្តែពេលខ្លះក៏យើងសូមអធិស្ឋានគេដែរហើយបើមិត្តភក្តិខ្លះក៏គាត់អត់យល់ពីការងាររបស់យើងធ្វើម៉េចទេបើយើងធម្មតាយើងចង់សុបាយហើយប៉ុន្តែទៅយើងបំពេញកាតព្វកិច្ចរបស់យើងឲ្យចប់សពគ្រប់មិនមែនយកតួនាទីផឹកស៊ីរួចហើយបោះបង់ការងារដែលយើងកំពុងតែធ្វើមិនទាន់ចប់សពគ្រប់នោះទេបាទឲ្យមិត្តភក្តិខ្លះគាត់អត់យល់អញ្ចឹងខ្ញុំតែងតែប្រាប់ថាអើធ្វើម៉េចទេបងបើថាឯងប្រាប់ប៉ុណ្្នឹងហើយបើមិនជឿទៀតតាមដំណើរទៅអូគ្រាយើងចេះយើងនិយាយលេងតិចណាមិនលេងដូចជាមែនតើតាមពិតយើងបម្រើការនៅក្រុមហ៊ុនឯកជនក្តីនៅរដ្ឋក្តីបើកាលណាបើសិនជាយើងមានការងារដែលកំពុងតែធ្វើយើងត្រូវតែបំពេញកិច្ចនឹងឲ្យវាចប់សពគ្រប់សូមយើងបន្តទៅចង់សុបាយអីក៏សុបាយដែរព្រោះបំពេញការងារឲ្យគេចប់ហើយប៉ុន្តែនៅពេលដែលយើងយកកន្លែងសុបាយមកអះអាងប្រាប់ជាមួយនឹងមេថាមេអើយអត់បានទៅធ្វើការទេយប់មិញហ្នឹងគឺដល់មកយប់មិញណែហើយយកការងារក្រៅប្រព័ន្ធមកទៅអួតមួយគេរឿងផឹកស៊ីមិនកើតបាទហើយខ្ញុំនិយាយនេះមិនមែនមកអួតខ្លួនឯងថាខ្លួនឯងយល់អត់ចេះផឹកស៊ីចេះលោកអ្នកចេះបាទប៉ុន្តែគាត់ថាខ្ញុំហូបចុកដែរប៉ុន្តែវាមានព្រំដែនមកខ្ញុំបាទមានព្រំដែនហើយបើកត្រង់ផ្លូវបាទបើទៅមិនរួចផ្ញើឡានគេវាចេះហើយក៏មានខ្ញុំជួបជាមួយនឹងខាងប្រិមិត្តដែលទស្សនាហងមាសភិកច្រើនដែលពេលទៅជួបហើយគាត់សួរចេះគាត់ថាលោករទីពេលខ្លះខ្ញុំឃើញអ្នកសវឹងបើកបុកចឹងទៅលោករទីផ្សាយត្រូវហើយប៉ុន្តែអ្នកសវឹងខ្លះគ្នាសវឹងហើយប៉ុន្តែគ្នាដេកក្នុងឡានលោកធីនិយាយធ្វើអីបាទពួកគ្នាខំអត់ហ៊ានបើកនឹងអីទៅនិយាយធ្វើអីបាទទុកឲ្យគ្នាដេកនឹងទៅបាទរួចហើយខ្ញុំប្រាប់ទៅវិញចេះខ្ញុំថាបើសិនជាខ្ញុំអត់ផ្សាយប្រហែលជាប្រិមិត្តទូទាំងនិជនអត់បាននិយាយប្រាប់ខ្ញុំអញ្ចឹងទេចា៎បាទបានន័យថាមើលហើយនេះ
ហើយខ្ញុំនិយាយនេះចង់ប្រាប់ថាណែអ្នកដេកនឹងឡានទៀតល្អចាត្រូវហើយព្រោះស្រវឹងវាអត់បើកទៅបុកបាទអញ្ចឹងហើយបានមិនមែនពីមុនឥឡូវយើងមានថាបើស្រវឹងកុំបើកបោប៉ុន្តែបើបើកបោសុំកុំអោយបើកបុកចាបាទគាត់ស្រវឹងបើកទៅដល់ផ្ទះមានស្អីអាហ្នឹងគេអត់ថាស្រវឹងទេចាបាទប៉ុន្តែបើថាបើកទៅបុកស្រវឹងគេថាគេថាស្រវឹងហើយបើកបុកអញ្ចឹងពេលដែលខ្ញុំទៅជួបប្រិមិត្តនៅខាងក្រៅគាត់ថាហេលោកទីនិយាយត្រូវបាទបើស្រវឹងកុំបើកបោប៉ុន្តែបើបបានបើកបោហើយសុំកុំអោយបើកបុកអានឹងគេអត់ថាស្រវឹងទេបើថាកាលណាអត់បើកបុកអត់ថាស្រវឹងទេទៅដល់ផ្ទះតែបើកបុកមកតាប៉ូលីសទៅដល់ត្រួតពិនិត្យមើលជាតិអាកុលស្រវឹងបាទអានឹងអញ្ចឹងតែអត់បើកបុកមានអីទៅទទួលមិនដែលប៉ូលីសណាទៅទៅចាំផ្លុំនៅក្នុងផ្ទះហ្នឹងឯងមុនប្រពន្ធដល់ខឹងទៅនិយាយលេងមើលខ្ញុំណាថាបាទថាយប់អញ្ចឹងព្រលឹមឡើងមកនិយាយព័ត៌មានដល់ព្រលឹមឡើងដល់ពេលមកផ្ទះយប់អញ្ចឹងថ្ងៃក្រោយទៅប្រាប់ពលីឲ្យមកនៅចាំមុខផ្ទះហ្នឹងឲ្យចាំផ្លុំហ្មងគាត់និយាយចឹងនឹងឲ្យចាំផ្លុំនៅមកផ្ទះហ្នឹងផាតែផ្លុំទៅអីផ្លុំមកអត់ឲ្យយកទៅណាឲ្យផាហ្នឹងមកឲ្យផ្លុំមុខផ្ទះមកកុំឲ្យពិបាកពលីនៅចាំតាមផ្លូវឯងយ៉ាងទៅតែអ្នកជន់ហើយយ៉ាត់ដល់ប្រពន្ធប្រាប់ថាឲ្យយកប៉ូលីសមកចាំផ្លុំតែខ្ញុំមកទេបើថាប៉ូលីសអ្នកអាចចាំផ្លុំមកដល់ដាក់ឲ្យប៉ូលីសឲ្យស្វឹងមុនជុំលែងឲ្យផ្លុំកើតយាយលេងតិចណាកុំឲ្យ stress ក្នុងអារម្មណ៍វិញតែតបតមករឿងទៀតជាងទៅឥឡូវយើងចូលទៅមករឿងទៀតដែលជាករណីបាត់អត់សញ្ញោម៉ូតូមួយគ្រឿងទៀតហ្នឹងគឺបុកពីក្រោយហើយចង់បញ្ចប់គឺសងសំណង30ដុល្លារបញ្ចប់រឿងម៉ូតូពីរគ្រឿងជិះស្របគ្នាក្នុងល្បឿនលឿនដូចគ្នាហើយម៉ូតូបើកពីខាងមុខបាត់ឆ្វេងអត់សញ្ញោទេបណ្ដាលឲ្យអ្នកបើកម៉ូតូពីខាងក្រោយគាត់ចាប់ហ្វ្រាំងអត់តន់ក៏ទៅបុកពីក្រោយបណ្ដាលឲ្យដួលរងរបួសហ្វ្រាំងនិងខូចខាតម៉ូតូតិចតួចសងសំណង30ដុល្លារបញ្ចប់រឿងគ្រោះថ្នាក់នេះកើតឡើងនៅម៉ោង 10:00 និង 30 នាទីយប់ថ្ងៃទី26សីហានៅមុខក្រៅ OK VIP 89ផ្លូវលេខ271ភូមិ6ក្រុម17សង្កាត់ផ្សារដើមថ្កូវខណ្ឌចំការមនប្រភពព័ត៌មានបានដឹងថាម៉ូតូគប់ជ្រុងពណ៌ទឹកបិចបើកបរម្នាក់ឯងស្របគ្នាជាមួយនឹងម៉ូតូ Suzuki Nexa Free 2013ពណ៌សគឺបើកក្នុងទិសដៅពីត្បូងទៅជើងហើយគណៈដែរដល់ចំណុចកាត់ហេតុនឹងម៉ូតូ Suzuki Nexa គាត់បត់ឆ្វេងតែអត់បានសញ្ញោធ្វើឲ្យម៉ូតូគប់ជ្រុងបើកមកពីតាមក្រោយគាត់ចាក់ហ្វ្រាំងអត់តាន់ក៏បើកទៅបុកពីក្រោយបណ្ដាលឲ្យដួលរងរបួសហ្វ្រាំងនិងខូចខាតម៉ូតូតិចតួចហើយក្រោយពេលដែលកាត់ហេតុនឹងនគរបាលចរាចរណ៍ប៉ុស្តិ៍ផ្សារដើមថ្កូវបានចុះទៅពន្យល់ណែនាំពីច្បាប់ចរាចរណ៍ដល់អ្នកបើកបរម៉ូតូទាំងពីរគ្រឿងហើយម៉ូតូ Suzuki Nexa ដឹងកំហុសខ្លួនឯងបានសងសំណងទៅម្ចាស់ម៉ូតូគប់ជ្រុងចំនួន30ដុល្លារបញ្ចប់រឿងតែម្ដងចា៎បាទបញ្ចប់រឿងនឹងកន្លែងខ្ញុំអោយវែងឆ្ងាយដើម្បីធ្វើការងារផ្សេងទៀតបាទបាទនេះលោកអ្នកយើងឃើញហើយពេលខ្លះយើងឃើញថាបុកគ្រោះថ្នាក់នៅតាមទីសាធារណៈខ្លះក៏ដោះស្រាយចេញទៅខ្លះក៏មិនដោះចេញទៅដល់ប៉ូលីសទៅប៉ុន្តែយើងឃើញថាតួលេខនៃការបញ្ចប់នៅនឹងកន្លែងគឺមានច្រើនបាទ10គឺមាន7ឬក៏6ទៅហើយដែលបញ្ចប់នៅនឹងកន្លែងបាទដោយសារតែគាត់បានយល់ដឹងកាន់តែច្រើនជៀសវាងកុំឲ្យវាមានបញ្ហាអីដែលកើតឡើងវែងឆ្ងាយទុកម៉ូតូចោលនៅកន្លែងប៉ូលីសហើយតែមកនឹងដោះស្រាយគ្នាចង់ឈ្នះចង់ចាញ់ទីបំផុតយានយន្តរបស់យើងនៅកន្លែងប៉ូលីសរាប់ខែរាប់ឆ្នាំក៏មានដែរបាទហើយមួយទៀតសូមសំណូមពរអញ្ចេះដោយសារតែមានខាងប្រជាពលរដ្ឋរបស់យើងដែលធ្លាប់តែគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងដូចហើយម៉ូតូទៅដល់ដាក់កន្លែងប៉ូលីសណាបាទហើយគាត់ទូរស័ព្ទមួយចាស់នៅខ្ញុំចេះតែអត់បាននិយាយចេះភ្លេចឥឡូវរំលឹកឡើងវិញសូមឲ្យប៉ូលីសនៅគ្រប់បណ្ដាខេត្តក្រុងទូទាំងប្រទេសកម្ពុជាជាពិសេសប៉ូលីសចរាចរណ៍ពោះប្រជាពលរដ្ឋសំណូមពរមកខ្ញុំច្រើនថាតើមានអញ្ចឹងឬក៏អត់ប្រហែលជាមានបានគាត់សំណូមពរប្រាប់ឲ្យខ្ញុំខ្សឹបដាក់មីក្រូគាត់ថាម៉ូតូនិងឡានខ្លះដែលបានគ្រោះថ្នាក់យកទៅដាក់កន្លែងប៉ូលីសដល់ពេលចាប់ដើមដោះស្រាយទៅមកដោះស្រាយចេញមកទឹកពីទឹកស្រាប់តែយកវិញខ្លះបាត់ស្តុបខ្លះបាត់ខ្លះបាត់ម៉ាញ់យតូខ្លះទៅ
ដូរកង់យកអាប្រភេទកង់អមិចអាល្អអាស៊ីនអីទេដាក់អាអាយអញ្ចឹងទៅបាទនេះគាត់លើកឡើងអញ្ចឹងអញ្ចឹងទេសូមកុំឲ្យមានរឿងរ៉ាវហេតុការកើតឡើងអញ្ចឹងបាទប៉ុន្តែយើងជឿជាក់ថាម្ដែលប៉ូលីសណាគាត់ទៅធ្វើអញ្ចឹងអញ្ចឹងប៉ុន្តែបើសិនជាអត់មានអញ្ចឹងក៏អ្នកដែលម្ចាស់យានជំនិះដែលគ្រោះថ្នាក់ហ្នឹងគាត់មិនខ្សឹបប្រាប់ទេបាទអញ្ចឹងទេបើសិនជាមានអញ្ចឹងសូមកុំឲ្យមានអញ្ចឹងអីអីណាបាទយើងយល់គ្នាទៅបើថាគ្នាមានបញ្ហាដល់ទៅចាប់ដើមដោះស្រាយចប់ទៅមើលមិនក៏មិនទៅទៅណាថ្ងៃបុកហ្នឹងអត់មានជ្រុះទេមិនទៅនឹងហ្នឹងបាទហ្នឹងអញ្ចឹងគាត់សំដងពោអញ្ចឹងថាទៅដាក់ក៏ដាក់ចោះទុកក៏ទុកចោះតែសូមអោយកុំអោយមានបាត់បង់របស់របរនៅក្នុងនោះហើយប៉ូលីសខ្លះគាត់ក៏ពិបាកនឹងការពារដែរពីព្រោះពេលខ្លះគាត់ទៅធ្វើការខាងក្រៅយើងអាចណាចូលមកយកអីក៏មិនដឹងដែរណាបាទនេះគាត់សូមលើកប៉ុណ្ណឹងខេងបើមានអញ្ចឹងទេអោយឈប់អញ្ចឹង